ដែលយើងរៀនអំពីអខេតវត្ថុ10យ៉ាងអីហ្នឹងក៏ឬក៏លក្ខណៈការកាយជាលក្ខណៈដូចអាសេរពឹសអីហ្នឹងគឺយើងបានសិក្សារៀនសូត្រហើយប៉ុន្តែនៅក្នុងនេះប្រភេទនៃទោសៈចឹងទោសៈវាមានប្រភេទចែកច្រើនសន្ធឹកសន្ធាប់អ្វីបិទតែវាមានតែពីរដួងមែនណាប៉ុន្តែដល់ពេលយើងចែកតាមប្រភេទការតាមឃាតវត្ថុផ្សេងផ្សេងទៅគឺឃើញថាច្រើនថ្មីត្បិតតែយើងថាទោសៈមូលចិត្តនឹងវាមានសោមនសហកតាំងបដិខៈសម្បយុត្តតាំងអសង្ខារិកាំងទោសៈមូលចិត្តតាំងមែនក៏ប៉ុន្តែដល់ពេលយើងមកមើលទៅតាមប្រភេទរបស់លក្ខណៈតិចតុកៈរបស់ទោសៈចេតសិកហ្នឹងក៏ឃើញមានហេតុភេទរហូតដល់4ហើយមានអខេតវត្ថុជាទីហេតុចិត្តហើយក៏មានប្រភេទរបស់ទោសៈផ្សេងផ្សេងដែលរៀបរាប់មិញពីមានចិត្តសៈអខេតោណាការគំនុំគុំគួននៃចិត្តជាដើមណាគឺមានច្រើនសន្ធឹកសន្ធាប់ប្រសិនបើយើងចិត្តរបស់យើងនឹងធ្លាក់ទៅក្នុងចំណុចត្រង់ណាមួយណាណាប្រកាសជាចិត្តរបស់យើងស្ថិតនៅក្នុងទោសៈចឹងបទុជនបទុជនយើងនេះមិនងាយបុគ្គលណាកិច្ចរួចអំពីបាបអកុសលបានទេអញ្ចឹងបាននៅក្នុងចិត្តហ្នឹងមានតែលោភៈទោសៈមោហៈ3ហ្នឹងគឺគ្រប់គ្រាន់មេគេហៅមេឥន្ទ្រាញមេបញ្ជាការខាងបាបហ្នឹងគឺមានតែ3ហ្នឹងហើយ3លោភៈមានរហូតទៅដល់ប្រមាណដល់8ណាហើយ8ហ្នឹងបរិវារវាផ្សេងផ្សេងក៏ច្រើនសន្ធឹកសន្ធាប់ទៀតសម្បយុទ្ធជាមួយអកុសលចេតសិកដែលយើងមិនតាន់បានរៀននៅសម្បយុទ្ធនៅឡើយចាំយើងរៀនអានេះចប់អស់ហើយចាំយើងរៀនសារដើមមកវិញយើងលំអិតទៅក្នុងសម្បយុទ្ធចេតសិកណាអញ្ចឹងគឺមកដល់ទោសៈចេតសិកនេះស្វ័យត្បិតតែវាមានពីរដួងក៏មែនប៉ុន្តែបរិវាររបស់វាមានហេតុចិត្តអខេតវត្ថុមានផ្សេងផ្សេងប្រភេទរបស់ទោសៈបដិខៈក្តីបដិវិនរោធោក្តីបកោបោក្តីកោបោក្តីអបបោកោអបកោបោទូសោបទូសោអបទូសោចត្តសព្យាបតិណានេះឃើញសំបីយ៉ាងហើយទៅនោះខុច្ឆនីណាគឺការខឹងនឹងឯងបន្ទុះសរាយវិនិច្ឆ័យវិន័យត្រាប់ចឹងទាំងអស់នេះគឺតែងរមែងកើតឡើងនៅក្នុងចិត្តរបស់មនុស្សយើងជាពុទ្ធជនអញ្ចឹងគឺឃើញថាទោសៈនឹងគឺមានច្រើនសន្តានច្រើនប្រភេទយើងគួរឲ្យរង្គៀសគួរឲ្យខ្លាចអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងព្រះគាថាមួយកន្លែងព្រះអង្គទ្រង់ថាទោសៈទោសៈអតិតតាំងណាអោះអឺផ្នែកតិចចំោះស្រាប់សិនគឺព្រះអង្គទ្រង់សម្ដែងអតិតតាំងហ្នឹងគឺចង់សម្ដែងក្តៅទៅដោយទោសៈណាកន្លែងខ្លះព្រះអង្គទ្រង់សម្ដែងថាទោសអ្វីស្មើដោយទោសៈមិនមានណាគឺទោសៈនេះនាំឲ្យមនុស្សយើងធ្លាក់ទៅអបាយភូមិយើងគិតមើលនៅដូចថ្ងៃមុនបានលើកសម្ដែងហើយដូចជាព្រះចក្របាលធេរលើរូបលោកខឹងលោកខឹងជាមួយស្ត្រីដែលមិនព្រមឲ្យថ្នាំតម្លៃថ្នាំពេទ្យរបស់គាត់ណាកុហកគាត់ទៀតគាត់ខឹងគាត់យកថ្នាំទៅដាក់ភ្នែកស្ត្រីនឹងវាបែកភ្នែករហូតដល់ក៏លោកធ្លាក់ទៅអបាយភូមិទៀតហើយដល់ពេលលោកបានសម្រេចព្រះរហន្តហើយឧបនិស្ស័យចុងក្រោយបានសម្រេចព្រះរហន្តហើយលោកនៅតែបែកក្របភ្នែកដោយសារអីដោយសារតែទោសៈដោយព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គតែងតែឈឺខ្នងសម្ដែងធัวអីចឹងព្រះអង្គឡើងឈឺខ្នងដោយសារអីដោយសារតែពីជាតិមុនខឹងជាមួយអ្នកចម្បាប់ណាបោកគេនឹងបាក់ខ្នងទៅកម្មពៀវរានឹងឯងណែហើយដែលលោកណែចិត្តចិត្តព្រះអង្គទ្រង់ប្រឈួនឲ្យឲ្យអានន្ទដងទឹកហើយអានន្ទប្រកែកពី3ដងហ្នឹងដោយកម្មពៀវរារបស់លោកពីជាតិមុនមិនឲ្យបានអត់ឲ្យគោផឹកទឹក ណាណាដោយសារអីដោយសារតែឃើញទឹកល្អក់ពេកទៅលោកគោវាឃ្លានព្រះអង្គទាញគោនឹងមិនឲ្យផឹកទឹកកម្មពីវរាដល់ពេលព្រះអង្គបានសម្រេចអរហន្តហើយទៅកម្មពីវរានឹងតាមឲ្យទៀតណាអញ្ចឹងគឺកន្លែងខ្លះដោយអចេតនាផងដោយតែចិត្តមិនមានទោសៈផងហើយតម្រាំតែទោសៈកើតឡើងណាដូចជាគូឃាតកៈអីជាដើមសម្រាប់គូអាអណ្ដាតគូយកមកបរិភោគអញ្ចឹងទៅគូនៅរស់នឹងដល់ពេលស៊ីកំពុងតែទទួលទានអាអណ្ដាតគោនឹងខំអណ្ដាតខ្លួនឯងដាច់ស្លាប់អីចឹងទៅអញ្ចឹងគឺថាទោសៈចិត្តនេះមានបាបច្រើនទន្ធឹកទន្ធប់បើសិនតែយើងសម្លាប់សត្វដោយទោសៈនេះមានបាបច្រើនជាងលោភៈហ្នឹងណាអញ្ចឹងគឺទោសៈនេះមានបរិវារច្រើនដែលជាហេតុគេថាប្រភេទវាផ្សេងផ្សេងបានន័យថាមុខខុសគ្នាប៉ុន្តែសេចក្តីពិតរបស់លោភៈគឺរបស់ទោសៈមានតែមួយប៉ុន្តែវាបែងធាតុបែងប្រភេទផ្សេងផ្សេងមកដូចជាបន្ទុះសារាយញាប់ញ័រថ្នាំងថ្នាក់តបគំនុំគុំគួនតូចចិត្តចង្អៀតចង្អល់ខឹងក្រោតអ៊ីសាចំណែនអីចឹងចឹងនិយាយពាក្យឥតប្រយោជន៍ពាក្យឥតបរោះតកោះបោះបោកផ្សេងផ្សេងហ្នឹងគឺជាប្រភេទរបស់ទោសៈទាំងអស់នេះនេះមាននៅក្នុងព្រះអត្ថកថាលោកនៅក្នុងអតិវត្តកៈអត្ថកថានិយាយពីទោសៈសូត្រហ្នឹងគឺសំដែងមានដែលយើងបានដកស្រង់ផ្សេងផ្សេងនៅក្នុងនឹងឬមានអខេតវត្ថុបើនិយាយនៅក្នុងទីនេះសូមបញ្ជាក់ផងដែរនៅក្នុងអខេតអតិវត្តកៈអត្ថកថាហ្នឹងនិយាយពីទោសៈសូត្រហ្នឹងអខេតវត្ថុហ្នឹងមាន19ប៉ុន្តែក្នុងនេះទីមាន10តែក្នុងប្រភេទដែលបានរៀបរាប់មិញគឺប្រភេទរបស់ទោសៈនៃចិត្តតសៈអាឃាតោហ្នឹងជាដើមការគុំគួននៃចិត្តហ្នឹងរហូតដល់រៀបរាប់មកអញ្ចឹងគឺនៅក្នុងមេរៀននេះយើងរៀនប៉ុណ្ណឹងបានហើយចាំមេរៀនទី20ចាំយើងសិក្សាអំពីហេតុឲ្យកើតទោសៈមូលចិត្តមាន4ណានៃរៀនហេតុដែរហេតុនាំឲ្យកើតទោសៈមូលចិត្តមាន4ណាចាំយើងរៀនបន្តនៅមេរៀនទី20ទៅទៀតណាចឹងគឺនៅក្នុងមេរៀននេះក៏សន្មត់ថាបញ្ចប់តែប៉ុណ្ណឹងណាចាប់ប៉ុណ្ណឹងហើយញាតិញោមពុទ្ធបរិស័ទណាកុំភ្លេចដើម្បីបានសិក្សាទាំងអស់គ្នាដើម្បីបានបុណ្យកុសលជាប្រយោជន៍ទាំងអស់គ្នាការសាប់ក្រាយក្តីការចែករំលែកក្តីឡាយក្តីនេះគឺសិតតែជាបុណ្យកុសលថ្មីសម័យដែលយើងប្រើនៅបណ្ដាញអនឡាញនេះយើងអាចសិក្សាតាមរយៈការសិក្សាទៅតាមខ្សែអាត់ផ្សេងផ្សេងស្រួលងាយស្រួលណាយើងអាចសាកសួរយើងអាចខមមិនយើងអាចបញ្យលឬក៏មានការខុសឆ្គងអីអាចចូលរួមជាច្បល់នៅក្នុងខាងក្រោមដូចនឹងហើយខាងក្រោមវីដេអូនឹងក៏មានដាក់វីដេអូផ្សេងផ្សេងនៅក្នុងអឺ screen នឹងក្តីនៅក្នុងខាងក្រោមអីគេមានដាក់វីដេអូដូចជាបរិញ្ញាអភិធម្មឬបកណ្ដកធម៌វិន័យតកតងចបរិសុទ្ធសិលតកតងនឹងកងធម៌តកតងសាសនសុភាសិតនឹងគឺមានធម៌រៈដែលខ្ញុំកណ្ណាអាត្មាភាពបានដាក់បញ្ចូលថ្នាក់បឋមនៅក្នុងការសិក្សាថាថ្នាក់ដំបូងរបស់ការសិក្សាហ្នឹងគឺថ្នាក់ត្រីហ្នឹងគឺអ្នកដែលទៅនឹងចូលរៀនធម៌ស្វែងយល់អំពីធម៌ជាបឋមជាដំបូងឯងអាចចូលនៅក្នុងហ្នឹងហើយសិក្សាអំពីមេរៀនដែលជាបឋមរៈនឹងបានអញ្ចឹងនៅក្នុងមេរៀនអភិធម្មនេះខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា